rồi dẹp bê chết phạm buôn khai phá lưu lập bơn lươn phnom penh bê xây hà nấu miền dân dân phạm bay kê bê phạm bay liên cửa trả ra cho tam phơ ni xa lạc trên vũ chứ chết lưu tệp cửa sát bọt thị đá rồi bỏ ớt lục nẹ cỏ xuông xa thiên nạ ca nâng đặc នៅក្នុងខែតុលាឆ្នាំ2022ជាខែទី1ដែលបើកឲ្យប្រើប្រាស់ឥតគិតថ្លៃមានប្រមាណ44ម៉ឺនចរាចរណ៍គិតត្រឹមថ្ងៃទី23ខែកក្កដាផ្លូវល្បឿនលឿនភ្នំពេញក្រុងព្រះសីហនុបានដាក់ឲ្យប្រើប្រាស់ជាផ្លូវការរយៈពេល 387.05 គីឡូម៉ែត្រ ត្រូវបានបើកការដ្ឋានសាងសង់កាលពីថ្ងៃទី22ខែមីនាឆ្នាំ2019ដែលទួលផ្លូវមានទទឹង 4 ផ្លូវនេះមានសួនច្បារខណ្ឌកណ្ដាលមានផ្លូវបំបែកបដូទឹះភ្ជាប់មកផ្លូវជាតិលេខ 4 ចំនួន 6 កន្លែងមានកន្លែងឈប់សម្រាក 3 កន្លែងនិងចំណតរថយន្ត 1 កន្លែងផងដែរគោបញ្ជាក់ផងដែរថាក្រៅតែពីបម្រើឲ្យការធ្វើដំណើររបស់ប្រជាពលរដ្ឋផ្លូវល្បឿនលឿននេះក៏ជាហេដ្ឋារចនាសម្ព័ន្ធដ៏សំខាន់បម្រើឲ្យការដឹកជញ្ជូនទំនិញផងដែរជាស្ដែង ផ្លូវដែលចំណាយប្រាក់កសាងអស់2000លានដុល្លារនេះជាសរសៃឈាមដ៏សំខាន់តបភ្ជាប់រាជធានីភ្នំពេញដែលជាបេះដូងនៃកម្ពុជាជាមួយកំពង់ផែសមុទ្រទឹកជ្រៅអន្តរជាតិតែមួយគត់នៅខេត្តព្រះសីហនុក្រុមហ៊ុនផ្លូវល្បឿនលឿនភ្នំពេញក្រុងព្រះសីហនុនៅតែបន្តអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋគ្រប់រូបមេត្តាអនុវត្តតាមលក្ខខណ្ឌក្នុងការប្រើប្រាស់ផ្លូវល្បឿនលឿនព្រមទាំងចូលរួម ជម្រាបសួរសាលារៀនក្រែនវីយូសូមស្វាគមន៍សូមជូនដំណឹងដល់មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនក្រែនវីយូសាលារៀនយើងនឹងចាប់ផ្ដើមបើកវគ្គថ្មីចូលរៀនទៅថ្ងៃទី12ខែមិថុនាឆ្នាំ2023ខាងមុខនេះមេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានបំណងចង់នាំបុត្រធីតាមកចុះឈ្មោះចូលរៀននៅសាលារៀនយើងខ្ញុំចាប់ពីថ្ងៃជូនដំណឹងនេះរហូតដល់ចុងខែមិថុនាសា
đá rồi bỏ lục nè.